Hello, សួស្តី បងប្អូនអរគុណបាទស្វាគមន៍មកកាន់ Channel Team Blog កាខេតឡើងវិញជាមួយនឹងវីដេអូថ្មីបាទចំណុចវីដេអូនេះគឺខ្ញុំធ្វើការនិយាយតាក់ទងជាមួយនឹងបាទសភាពបរោះសភាពនារីយើងដែលចូលចិត្តតាមដានទស្សនានៅខ្សែភាពយន្តភាគបាទអញ្ចឹងមុននឹងចូលដល់វីដេអូទាំងអស់ហ្នឹងបងប្អូនអរគុណមកថ្មីអត់ទាន់បានចុច Subscribe នៅ Channel Team Blog កាខេបងប្អូនអរគុណជួយចុច Subscribe មួយមកដាក់រូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូបែបថ្មីៗជារៀងរាល់ថ្ងៃបាទតេតតងជាមួយនឹងវីដេអូចំណេះដឹង